បើសិនជាយើងមានលុយច្រើនសម្រាប់ទិញម៉ូតូចង់ទិញម៉ូតូអ្វីក៏มันសំខាន់តែប្រសិនបើយើងមានលុយຕົកសម្រាប់ទិញម៉ូតូតែមួយអញ្ចឹងយើងត្រូវធ្វើការសម្រេចចិត្តឲ្យបានល្អលាន់បន្តិចទៅបានខ្ញុំធ្លាប់ជឿថានៅក្នុងពិភពលោកយើងនេះគឺมันមានអ្វីដែលល្អឥតខ្ចោះនោះទេមិនថាមនុស្សសัตว์រុក្ខជាតិនិងសូម្បីតែយានយន្តប្រសិនបើយើងចង់ជិះម៉ូតូស្ព័រគឺយើងត្រូវតែចាប់អំពីយ៉ានិងមិនអាចដឹកឥវ៉ាន់បានច្រើននោះទេតែប្រសិនបើយើងចង់ជិះម៉ូតូដែលមានផាសុកភាពគឺយើងត្រូវតទៅនៅក្នុងរូបរាងនិង performance ដែលមិនសូវស្ព័ររបស់វាដោយនឹង តែហាអញ្ចឹងដែរគឺມັນមានម៉ូតូមួយណាដែលមានសັບគ្រប់នោះទេបងរស់ម្នាក់ប្តឹងលៃលះប្រពន្ធក្រៅទៅឆុងមីឲ្យហូបមួយថ្ងៃបែកណោះស្នេហាខ្លះគេស្អាតតែມັນស្មោះខ្ញុំលែងមានសង្សារព្រោះសង្សារខ្ញុំគេលែងត្រូវការខ្ញុំទៅហាខ្លះទៀតគេស្មោះតែក្រំតាគ្នាមិនសូវស្អាតប្រហុសវិទ្យាល័យនឹងឯងមុខវិលេបាឯងមុខមើលសាក់សាប់នេះអញ្ចឹងឲ្យទៅបានជាអេឌីមីនលັບយកសង្សារពីរក្នុងពេលតែមួយបានទាំងស្អាតផងទាំងស្មោះផង Work smart don't work hard ហ៊ីកូននោះ ខែហុនមកដល់ថ្ងៃទី27ខែមិថុនាឆ្នាំ2022តើខ្ញុំជឿថាម៉ូតូមួយដែលមានគ្រប់លក្ខណៈមិនមែនមិនមាននោះទេហើយនេះគឺជា Honda Click 160ម៉ូតូ Sport ដែលមិនត្រូវការការដាក់លេខ សម្រាប់ឆ្នាំថ្មីនេះ Honda Click 160គឺទទួលបានការផ្លាស់ប្ដូរទាំងស្រុងតែម្ដងដូចជាជីវិតខ្ញុំនៅពេលស្គាល់ Crypto អញ្ចឹងតែវាទំនើបគួរឲ្យទាក់ទាញនិងបំពេញមកនៅបច្ចេកវិទ្យាថ្មីៗជាច្រើនដែលគួរឲ្យចាប់អារម្មណ៍ហើយថ្ងៃនេះ Admin លັບនឹងបង្ហាញនៅលក្ខណៈពិសេសដែលមាននៅលើម៉ូតូមួយនេះការផ្លាស់ប្ដូរចម្បងគេនោះគឺរូបរាងខាងក្រៅដល់សង្ហារបស់វាតែម្ដងដែលធ្វើឲ្យខ្ញុំនៅចងចាំ Honda Click ដកជាប់ក្នុងគូកបាររហូតដោយឃើញ Enteroute ពេលបើក TikTok អញ្ចឹង This comes from the food item คลิกគឺជាម៉ូតូអូតូរបស់ Honda ដែលត្រូវបានការគ្រប់គ្រងជាច្រើនមកហើយពីសំណាក់អ្នកប្រើប្រាស់នៅប្រទេសកម្ពុជាតើមានឡានព្រោះលើ តាមរយៈកម្លាំងម៉ាស៊ីនរបស់វាបូកមកជាមួយនឹងរូបរាងស្ព័រដ៏គួរឲ្យទាក់ទាញដែល DNA នេះក៏នៅតែបន្តរក្សានៅលើ Honda Click 160ស៊េរីថ្មីផងដែរដែលយើងអាចមើលឃើញវាបានតាមរយៈការឌីសាញខាងក្រៅដែលមានលេីងឡំមកជាមួយនឹងផ្ទៃប៉ោងផត spoiler នៅខាងមុខក៏ដូចជាត្រនងស្រួយស្រួយដែលប្រកបទៅដោយ aerodynamic តាមលក្ខណៈរបស់ម៉ូតូស្ព័រនិយាយតាមត្រង់នៅពេលដែលខ្ញុំសំឡេងមើលផ្នែកខាងមុខរបស់ម៉ូតូមួយនេះគឺខ្ញុំនឹកឃើញដល់ CBR 150R ដែលយើងទៅតែ review កាលពីប៉ុន្មានខែមុនអញ្ចឹងពាក្យចាស់ធ្លាប់បានពោលថា យប់មឺននឹងដៃថ្ងៃមឺននឹងព្រះច័ន្ទ នេះឆ្នាំ2022ហើយយុបមិនអាចមើលនឹងដៃបានទៀតនោះទេដូចនេះហើយទៅបានជាคลิก160សេរីថ្មីត្រូវបានភ្ជាប់មកជាមួយនឹង LED មួយទัวម៉ូតូតែម្ដងភ្លើងអំពូលខាងមុខភ្លើង Day Time Running Light ដែលជា DNA របស់คลิกភ្លើងស៊ីញ៉ូសុទ្ធតែជា LED ទាំងអស់ដែលបញ្ចេញពន្លឺបានយ៉ាងច្បាស់ល្អនិងកាន់តែទាន់សម័យផាសុខភាពរបស់ម៉ូតូនៅតែរក្សាដដែលជាមួយនឹងកែបពីគន្លាក់ដែលអាចធ្វើឲ្យខ្នងរបស់អ្នកបើកបរមានផាសុខភាពដោយ CBR ដែរតែក្រន្តតែវាធំទូលាយជាងមុននិងមានពុកទុនល្មើយដែលផ្ដាល់អេរីយ៉ាបອດក្នុងការអង្គ យ៉ាងមានភាសាសកលភាពចំពោះសមត្ថភាពនៅក្នុងការគ្រប់គ្រងម៉ូតូក៏បានកែប្រែឲ្យកាន់តែល្អជាងមុនផងដែរតាមរយៈការបំពែកមកជាមួយនឹងតួថ្មីដែលមានឈ្មោះថា EFAS ដែលវាមានទម្ងន់ស្រាលជាងតួធម្មតាងាយស្រួលក្នុងការប្រើប្រាស់មិនថាសម្រាប់បុរសឬក៏ស្ត្រីក៏ប៉ុន្តែនៅតែរក្សាភាពរឹងមាំរបស់ស័ក្តិសិឲ្យនៅដដែលជួយតាមដំណឹងនិងកាត់បន្ថយទម្ងន់សម្បកកង់ក៏ត្រូវបានផ្លាស់ប្តូរថ្មីមកប្រើប្រាស់ជាមួយនឹងសម្បកកង់ដែលធំជាងមុនមិនខុសពីមនុស្សដែរធំគឺល្អមនុស្សសាច់ដុំធំគឺមានសុខភាពមាំមួនហើយ សម្បកកង់ដែលធុំដល់សេកស៊ីដាក់នៅលើយ៉ាន់រចនាថ្មីផលិតដោយអៀនកៃមួយនេះវាបានជួយទៅដល់លំនឹងនៅក្នុងការខនឺក៏ដូចជាសមត្ថភាពនៅក្នុងការចាក់ប្រាំងផងដែរលឹបពីនេះទៅទៀតសម្បកកង់ដែលធុំជិងមុនក៏ផ្ដល់នូវការបង្កើនល្បឿនបានយ៉ាងល្អដែរស័កសម្ម์មែនទែនជាមួយនឹងម៉ាស៊ីនធុំថ្មីនេះធុំមួយសេះតែម្ដងជាមួយនឹងម៉ាស៊ីន ESP Plus ចំណុះ160 CC បច្ចេកវិទ្យាបិចសាំង PG MFI <laughs> បញ្ចុះកម្ដៅដោយទឹកដែលជាបច្ចេកវិទ្យាទំនើបចុងក្រោយរបស់ Honda PGMFI ជាបច្ចេកវិទ្យាប្រព័ន្ធបិទសាំងដែលបំពាក់នៅលើម៉ូតូ Honda និងរថយន្តរបស់ Honda ក៏ត្រូវបានបំពាក់នៅលើ Click 160ផងដែរដែលវាផ្ដល់នូវថាមពលនិងសមត្ថភាពបើកបដដ៏ល្អឥតខ្ចោះសំស្ងំសេចក្តីប្រៃឥន្ទនៈបានយ៉ាងខ្ពស់និងកាត់គូបំផុតពិផលប៉ះពាល់ទៅបរិស្ថានខោពី Honda Click មុនមុនដែលធ្លាប់តែបំពាក់នៅបច្ចេកវិទ្យា ESP ធម្មតាម៉ាស៊ីនសម្រាប់ Honda Click 160ស៊េរីថ្មីនេះគឺទទួលបានការអាប់ក្រេតឲ្យខ្លាំងជាង ESP Plus ដែលកាត់បន្ថយការកកកិតបានយ៉ាងល្អដែលវាទទួលបាននូវការអាប់ក្រេតឲ្យកាន់តែប្រសើរជាងមុន កាន់តែម្ដងដែលកន្លែងអាប់ដេតសំខាន់ៗនៅក្នុងម៉ាស៊ីន ESP Plus នេះមានដូចជាប្រព័ន្ធសបាប់4ខុសពី ESP ធម្មតាដែលប្រើតែសបាប់2 ESP Plus ປັບປຸງនៅសបាប់4ដែលជួយឲ្យខ្យល់ចោលទៅម៉ាស៊ីនបានច្រើនជាងមុនក៏ដូចជាបង្កើនផ្សាយបានលឿនជាងមុនដែលធ្វើឲ្យម៉ាស៊ីនស្ទុះជាងមុននៅក្នុងកម្លាំងបានច្រើនជាងមុន ជាមូលននៃការកាត់បន្ថយប្រវ័យរបស់ពីស្តុងឲ្យខ្លីតែថំជាងមុននឹងដងវីយ៉ែលធ្វើឲ្យខ្លីជាងមុនដែលវាជួយកាត់បន្ថយការកកិតរវាងពីស្តុងនឹងជញ្ជាំងស៊ីឡាំងកាត់បន្ថយការបាត់បង់កម្លាំងក៏ដោយជាកាត់បន្ថយកំពដៅដែលធ្វើឲ្យម៉ាស៊ីនខ្លាំងជាងមុន វិលប្រកាំងកត្រូវបានរចនាថ្មីដែលកាន់តែរឹងមាំនិងបានបំពែកមកជាមួយនឹង roller bearing នៅផ្នែកខាងស្ដាំដែល roller bearing នេះវាមានទនេទីតបវិលប្រកាំងពីការ load ផ្លាស់ចេញពីកង់របស់វាកម្លាំងពេដែលម៉ាស៊ីនដំណើរការនៅ RPM ខ្ពស់ហើយជាលទ្ធផលនោះគឺវាកាត់បញ្ថយសម្លេងនិងរំញ័រក៏ដោយជួយបងកាន់កម្លាំងដល់ម៉ាស៊ីនផងដែរក្រៅពីប្រើប្រាស់ជាមួយនឹងថុងទឹកស្អំជែកជែកដើម្បីបញ្ចុះកម្ដៅ ESP+ ថ្មីនេះក៏បានបំពែកមកជាមួយនឹង piston oil jet ប្រព័ន្ធបញ្ញព្រេងផ្ទាល់ទៅកាន់ piston តែម្ដងដូច្នេះនឹងសុពខា តើក្រោះនឹងម៉ូតូធំធំរបស់ Honda ផងដែរដែលវាដំណើរការដោយការបាញ់ប្រេងម៉ាស៊ីនទៅស្រោចនៅផ្នែកខាងក្រាមរបស់ពីស្ដង់តែម្ដងដែលវាធ្វើឲ្យពីស្ដង់ត្រជាក់ធ្វើឲ្យម៉ាស៊ីននៅតែរក្សាកម្ដៅបានយ៉ាងល្អទោះបីជាបើកប ොර នៅក្នុងស្ថានភាពស្ទះឬក៏ម៉ាស៊ីនប្រឹងខ្លាំងក៏ដោយដែលវាធ្វើឲ្យម៉ាស៊ីនមួយនេះមានអាយុការប្រើប្រាស់បានយូរខ្លាំងដោយញញាំ Hammer ក៏លឿនសកម៉ូតូល្អម៉ាស៊ីនក្រោះសឹកបន្ថែមពីលើនេះបច្ចេកវិទ្យាដែលប្រើប្រាស់សម្រាប់ការបន្ថយការកកិតដែលធ្លាប់តែប្រើពីអតីតកាលមានដូចជា Roller Rocker បច្ចេកវិទ្យាថ្មីថ្មីជាច្រើនក៏ត្រូវបានប្រើប្រាស់ដើម្បីអភិវឌ្ឍដំណើរការសនសំសំសិ ंचाई សាំងនឹងជួយបង្កើនធមពុលដល់ម៉ាស៊ីនតែអ្វីដែលថ្មីនោះគឺ hydraulic cam chain tensioner lifter ដែលយើងធ្លាប់តែឃើញនៅលើរថយន្តក៏ត្រូវបានបំពាក់នៅលើម៉ាស៊ីននេះផងដែរ hydraulic cam chain tensioner lifter គឺជាប្រព័ន្ធប្រើដើម្បីទៅបន្តឹងភាពធូររលុងរបស់ចង្វាក់អាកាមដែលដំណើរការដោយប្រព័ន្ធប្រេងវាបានជួយកាត់បន្ថយការកកកិតដោយសារតែវាមានប្រសិទ្ធភាពក្នុងការបន្តឹងចង្វាក់ឲ្យបានលឿនជាងប្រព័ន្ធដែលបំពាក់នៅលើម៉ាស៊ីនមុនៗជួយឲ្យមានការកាត់បន្ថយ ដែលរំខានរំញ័រហើយក៏ជួយកាត់បន្ថយអត្រាស៊ីសាំងបានល្អជាងមុនផងដែរមិនមែនត្រឹមតែផ្នែកខាងក្នុងម៉ាស៊ីននោះទេលើកនេះ ESP Plus ក៏ទទួលបាននៅការបំពែកមកជាមួយនឹងខ្សែពៀន Double Cock Structure ខ្សែពៀនរបស់ឃ្លីកមានគូហើយចោះអ្នកមើលវិញឯការបានឈប់ Single លក្ខណៈពិសេសរបស់ខ្សែពៀន Double Cock គឺវាមានភាពងាយស្រួលក្នុងការបត់បែនក៏ដូចជាអាចធន់ជាមួយនឹងសម្ពាធបានខ្លាំងជាងមុនដែលធ្វើឲ្យកាត់មានការកកិតតិចការនំកម្លាំងពីម៉ាស៊ីនទៅកានកង់បានយ៉ាងល្អនិងជួយកាត់បន្ថយការស៊ីសាំងផងដែរលក្ខណៈរូបទាំងអស់ ជិះចរានទៅដល់ការបញ្ជូនចលនាបានយ៉ាងល្អការកាត់បន្តហើយការកកិតដែលជួយសន្សំសំចៃប្រេងឥន្ធនៈបានល្អជាងមុនផងដែរប្រព័ន្ធ intake system ប្រព័ន្ធនាំខ្យល់ចូលក៏ត្រូវបានរចនាថ្មីឲ្យធំជាងមុននិងខ្យល់អាចហូរចូលបានល្អជាងមុនដែលធ្វើឲ្យម៉ាស៊ីនមួយនេះខ្លាំងជាងមុនដូចគ្នា Breathe air ស៊ីម៉ងក៏ត្រូវបានការ design ថ្មីឲ្យមានរូបរាងស្អាតជាងមុនហើយក៏ជួយឲ្យលំហផ្សែងចាក់ចេញពីម៉ាស៊ីនបានលឿនជាងមុនផងដែរចំពោះប្រព័ន្ធស្វត្ថិភាពវិញសម្រាប់ click 160ថ្មីនេះគឺបានបំពាក់មកជាមួយនឹង smart key ដែលអាចគ្រប់គ្រងនូវ ក្របផ្លែកមានដូចជាសោកកុងតាក់បិញ្ឆេះចាក់សោកាបជាមួយនឹងបច្ចេកវិទ្យា Smart Key របស់ Honda ក្រៅពីសមត្ថភាពដែលតម្រូវឲ្យគ្រាន់តែមានសោក្នុងកប៉ៅក៏អាចបិញ្ឆេះបានវាក៏មាននៅសវត្តភាពជាងសោធម្មតាឲ្យថែមទាំងអាចបិទលឺសញ្ញាដែលធ្វើឲ្យគេពិបាកលួចម៉ូតូមិនដូចបែដងរបស់យើងទេបើគេលួចមិនឯនោះទេតែបើម៉ូតូវិញបាត់ដឹងតែធ្ងន់កមិនតិចហើយយើងក៏ស្ដឹងស្រឡាញ់ប៉ុស្តិ៍ផងគណៈពេលដែលមនុស្សអាចនិយាយកុហកនៅក្រៅស្នាមយ៉ាងញញឹមដ៏ស្រស់ស្អាតคลิក16គឺត្រូវបាន មានទាំងនោះបានយ៉ាងច្បាស់ល្អធ្វើឲ្យអ្នកបើកបងអាចមើលឃើញដល់ងាយស្រួលមិនបាច់ពិបាកតាមបានអមមកជាមួយនឹងរន្ធ USB ដែលត្រូវគ្នាស្ទើរគ្រប់ទូរស័ព្ទអញ្ចឹងបើចាញ់ពីធ្វើការឬក៏សាលារៀនជីບັນដាសមបណ្ដើកមកដល់ផ្ទះវិញអាចដាក់ចំណៃជ្រុកบ้านល្មមស្រ럼សិកដីមកជាមួយនឹងការរចនាថ្មីដែលកាន់តែកាត់ជាងមុនអារម្មណ៍ក្នុងការបើកបងប្រកបដោយអនុភាពម៉ាស៊ីនក៏ត្រូវបានផ្លាស់ប្ដូរនៅចំណុចចរន្តដែលជួយទាំងកម្លាំងសីសាំងតិចផងនោះខ្ញុំគិតថាឃ្លិក160គឺពិតជាស័ក ក៏ប៉ុន្តែចង់បានផាសុខភាពរបស់ម៉ូតូអូតូអញ្ចឹងដើម្បីទទួលបាននូវការធានាក៏ដូចជាការថែទាំដែលត្រឹមត្រូវតាមបទដ្ឋានចិនពីរោងចក្រក៏ដូចជាគ្រឿងបន្លាស់ដែលសុទ្ធៗគំពេញនៅ Honda NCX Click 160ដែលមានលក់នៅគ្រប់ដេប៉ូនិងដំណាងចែកចាយរបស់ NCX Honda សម្រាប់ព័ត៌មានបន្ថែមសូមចូលទៅកាន់ website ncxhonda.com សូមអរគុណសូមជម្រាបលា